ចឹងដបងអូនឯងវាស់សម្រងណាអញ្ចឹងឧទាហរណ៍ថាសម្រងខោអូន94អូនគូត្រង់កន្លែងបន្ទាត់បន្ទាត់បៃតងខោនេះគឺបៃតងទាំងមុខពណ៌ក្រហមនេះគឺផ្ទាំងក្រោយអញ្ចឹងអូនគូត្រង់មួយពេលដែលអូនគូត្រង់មួយហើយអូនចូលពីកន្លែងត្រង់ហ្នឹងចូលមកក្រោមគឺសម្រងឧទាហរណ៍ថាសម្រង94អូនគូត្រង់មួយសិនបន្តមកទៀតអូនចុះគូតអញ្ចឹងដើម្បីចុះគូតគេដាក់ថាចុះគូត1ពី2នៃគូតដកនឹង9កន្លះអញ្ចឹងឧទាហរណ៍ថាប្រវែងគូតពេលដែលយើងវាស់ឃើញទៅចាឧទាហរណ៍ថា50ចាឧទាហរណ៍ថាយើងវាស់ទៅឃើញ58ចាស់ចា58អូនចែកជា2ស្មើនឹង29អញ្ចឹង29អូនដកនឹង9កន្លះចេញទៅណាអញ្ចឹងនៅសល់ចានៅសល់19កន្លះអញ្ចឹងអូនចុះពីលើមក19កន្លះចានេះចាឧទាហរណ៍សម្រងគូណាចាំពេលដាក់លេខជាក់ស្ដែងចាំចែកដាក់ឲ្យណាចាអញ្ចឹងអូនគូត្រង់មួយមកអញ្ចឹងយើងបានការគូចកេះចុះគូតនិងសម្រងខោអញ្ចឹងដើម្បីរកជង្គង់អញ្ចឹងដើម្បីរកជង្គង់អូនយកបន្ទាត់ដែលចុះគូតនេះហើយនឹងបន្ទាត់ជើងខាងក្រោមនេះមិនខាងក្រោមអស់ហើយខាងក្រោមអស់នេះចុះ5លេខផ្សេងទេអឺទុកបាត់ជើង5លេខទេចាអញ្ចឹងខោអូនអត់មានបាត់ជើងទេដោយសារប្រភេទខោ PC ចាប់ម៉ូតអីផ្សេងទេអញ្ចឹងអូនបាច់ចុះមក5ក៏បានដែរតែបើខោរាងធម្មតាអូនចុះមក5លេខណាទុកបាត់ជើងចាហើយអូនវាស់ពីចំណុចនេះមកដល់ចំណុចនេះចែកជា2ឃើញចំណុចកណ្ដាលអញ្ចឹងអូនបានចំណុចជង្គង់កន្លែងហ្នឹងបន្ទាប់មកទៀតអូនចាប់ផ្ដើមមើលកន្លែងនេះម្ដងអឺមុនដំបូងគឺយើងមើលកន្លែងចង្កេះយើងសិនវាធ្វើកន្លែងចង្កេះអញ្ចឹងឧទាហរណ៍ថាបន្ទាប់នេះត្រង់មកសិនបន្ទាប់នេះត្រង់មកកន្លែងត្រង់នេះខាងក្រៅនេះចាខាងក្រៅនេះអញ្ចឹងអូនចូលមកចំនួនចាអូនចូលមកចំនួន2លេខអូនចូលមកចំនួន2លេខ តែមកពូនោះគាត់ថាកំងគុំមនុស្សឈួត ចាអូនចូលមកចំនួន2លេខអូនចូលមកចំនួន2លេខហើយអូនចុះមកអញ្ចឹងអឺចុះមកគឺចំនួន21លេខមកនេះចុះពីនេះមក21លេខមកចេះដាក់ឲ្យទៅណាបាត់អីបិចអីអីឥឡូវយើងចុះមកពីកន្លែងចង្កេះនេះមកចុះមក21លេខឬក៏គូសសៀមកដល់ក្រៅហ្មងក៏បាននេះបន្ទាត់យើងនេះចុះមក2លេខចានេះចូលមក2លេខនេះគឺចូលមក2លេខដើម្បីអីឲ្យអបចង្កេះសិនគេអត់ទាន់វាស់ចង្កេះទេតែគេចូលមក2លេខសិនអញ្ចឹងបន្ទាត់យើងដំបងខាងក្រៅពណ៌ខៀវនេះគឺបន្ទាត់ចោលមួយសិនត្រង់ដូចរឹមកដាស់ខ្សែយើងអញ្ចឹងហើយគ្រាន់តែយើងចូលមក2លេខមកយើងគូភ្ជាប់នឹងពសៀនៅគៀនកន្លែងជើងចុះបន្ទាត់ចុះគូតនេះណាចាចុះគូតចេះហើយហើយទៅកន្លែងហ្នឹងមានបន្ទាត់មួយអញ្ចឹងគ្រាន់តែអូនចូលមក2លេខអូនគូស្រួចមកជាប់នឹងកន្លែងហ្នឹងហ្មងមកកន្លែងហ្នឹងគេជូរគូតសៀអញ្ចឹងដើម្បីឲ្យឃើញរាងគេហ្នឹងអបកន្លែងចង្កេះកុំឲ្យហើបចាបន្តមកទៀតអូនត្រូវវាស់ពីចំណុចហ្នឹងវិញយើងចូលមកពីលេខយើងចាប់ផ្ដើមយកបន្ទាត់ខាងក្នុងហ្នឹងហើយអញ្ចឹងពេលដែលយើងចូលបន្ទាត់ខាងក្នុងហ្នឹងគេដាក់ថា1ភាគ4នៃចង្កេះបូក2អញ្ចឹងឧទាហរណ៍តែចង្កេះគេ74ចែកជា2ស្មើឲ្យចង្កេះ74ចែកនឹង4នៃ1ភាគ4នៃចង្កេះហ្នឹងចូលតំណាងឲ្យចង្កេះ1ភាគ4នៃចនេះបើន័យថាចង្កេះចែកជា4ដាក់លេខបូក2ហ្នឹងបូក2អញ្ចឹងគេដាក់ថាឧទាហរណ៍ថាចង្កេះយើង74ចែកនឹង4ស្មើនឹង17កន្លះចា30 74 30 74 35 37 18កន្លះជួយចែកគ្នា74 35 74 35 37 37ចែកជា2 18កន្លះចាអញ្ចឹងចង្កេះ74ចែកនឹង4ស្មើនឹង18កន្លះ18កន្លះបង2ស្មើនឹង20កន្លះអញ្ចឹងអូនវាស់ពីចំណុចខាងហ្នឹងមកបន្ទាត់នេះមកអស់ធម៌មែនអញ្ចឹងចាំចែកផ្ញើឲ្យណាចាបន្ទាប់មកអូនវាស់ពីចំណុចនេះមកចង្កេះចែក4បូក2ចាអញ្ចឹងឧទាហរណ៍ថាចង្កេះយើង74 74ចែកនឹង2ស្មើនឹង17កន្លះ17 74ចែកនឹង2 18កន្លះបូក2ស្មើ20កន្លះអញ្ចឹងអូនវាស់ពីបន្ទាត់នេះមិនមែនបន្ទាត់អាត្រង់នេះទេយើងអាចយើងចូលមកចូលអាចយើងចូលមកពីលេខនេះអាចយើងចូលមកពីលេខហ្នឹងអញ្ចឹងយើងចូលមកនេះតាមសញ្ញាព្រួយហ្នឹងគូមកចាចង្កេះចែកជា2បូកនឹង2អញ្ចឹង74ចែកនឹង4ស្មើនឹង18កន្លះបូកនឹង2ស្មើនឹង20កន្លះអូនវាស់ពីចំណុចនេះមករកលេខ20កន្លះអូនចុច1បន្តមកទៀតអឺអូនចុច1អូនចុច1មកឧទាហរណ៍នៅកន្លែងនេះចុច1មកឃើញនៅកន្លែងនេះតមកអូនគួរឲ្យត្រង់ភ្លឹងមកចាគួរឲ្យត្រង់ភ្លឹងសិនមកបន្ទាប់មកទៀតអឺចាប់ផ្ដើមអូនចុះមកមួយលេខនេះចុះពីបន្ទាត់ហ្នឹងមកមួយលេខចុះបន្ទាត់មួយលេខអូនគូកោងវាមកចាប៉ុន្តែបើសិនជាអ្នកមានក្បាលពោះឬក៏ចង់ឲ្យពាក់ទៅអឹបរូតស្អាតកុំឲ្យដករូតអូនចុះមកចំនួន2លេខហ្មងទៅចុះមកពីកន្លែងហ្នឹងមក2លេខមកគួរឲ្យកោងឲ្យមូលមកដូចសពុតយើងឲ្យជិកឲ្យកោងមូលពាក់ទៅឃើញស្អាតចាបន្ទាប់មកទៀតពេលអូនចុះមក2លេខអញ្ចឹងអូនគូកោងរួចហើយអញ្ចឹងយើងបានតម្រងនឹងមួយឥឡូវយើងមើលកន្លែងនេះម្ដងគេចូលមក3លេខកន្លះចូលមក3លេខកន្លះហើយកប៉ៅស្រីពេលយើងយើងចុះមក17លើនេះចុះពីនេះមក17មៀតធំចុះមក18ទៅ19ចាមៀតទុយទុយចុះ17បានពីតំនេះមកនេះ17ចាដេហើយគេតែពេលដេភ្ជាប់អីហើយអស់ទៅគេសកិនច្បាច់នៅលើក្រោមអីទៅនៅសល់តែ14 15ទេចាបន្ទាប់មកទៀតអូនគូសសៀអញ្ចឹងមកចូលមក3លេខកន្លះសសៀទៅមកអូនមានកប៉ៅដែរតែគូទៅ គូតែដើម្បីយើងចេះគូកប៉ាវចាតបមកទៀតអឺកន្លែងនេះកន្លែងនេះគេដាក់ថា1ភាគ4នៃតាគៀកនេះ1ភាគ4នៃកនេះចាអញ្ចឹងកន្លែងហ្នឹងអូនពេលគូហើយចាំចែកប្រាប់ថាធ្វើម៉េចឲ្យបានតាគៀកចែកជា4ឥឡូវយើងមើលតែម្ដង1ភាគ2នៃផ្លូវអញ្ចឹងឧទាហរណ៍ថាផ្លូវអូនបោះឃើញ54 54ចែកជា2ស្មើនឹង54ចែកជា2ស្មើនឹង47 47ចែកជា2 54ត្រូវហើយ54ចែកជា2 47គេដាក់ថា1ភាគ2នៃផ្លូវអញ្ចឹងឧទាហរណ៍ថាផ្លូវយើង54 54យើងចែក54យើងចែកជា2ស្មើនឹងចា27 27អូនបោះពីនេះមកពីចំណុចនេះមកដល់ចំណុចនេះរកលេខ27មកហើយអូនចូលគូតចំនួន4លេខនេះគេដាក់លេខ4ណាចូលពីនេះមកចំនួន4លេខអូនចុច1ចុចកន្លែងហ្នឹងមកជាប់នឹងកន្លែងចង្កេះដែលយើងបានចុះមក2លេខហើយយើងចង្កេះចែក4បូក2នេះណាចាគូស្រួលជាប់មកហើយអូនចាប់ផ្ដើមឡើងពីចំណុចនេះមកនេះគូវាកែងអញ្ចឹងសិនហើយបានអូនចាប់ផ្ដើមគូខ្វៀលគូតនេះអាគូតយើងនេះគូពីចំណុចនេះមកចំណុចនេះយើងគូខ្វៀលមូលមកនេះពណ៌ខៀវនេះខ្វៀលគូតមកខ្វៀលគូតនឹងពីច្រើនចេញពីចំណុចនេះមក2លេខកន្លះនេះឡើងពីនេះមកនេះ2លេខកន្លះឡើងពីចំណុចនេះមកដល់ចំណុចនេះ2លេខកន្លះហើយខ្វៀលគូតមូលមកចាពណ៌បៃតងនេះពណ៌បៃតងនេះខ្វៀលឡើងលើមកតោះមកយើងបានមកខ្ញុំលើនឹងហើយឥឡូវអូនមកមើលស្ទះរូបគេអញ្ចឹងបើសិនជាប្រភេទខោរូបខាងមុខខោរូបខាងមុខអូនត្រូវចូលអូនចុះពីកន្លែងនេះមកចំនួន12លេខនេះរូបយើងណាហើយយើងចេញមក4លេខស្ទះរូបគួយមូលមកតមកទៀតដើម្បីមើលកន្លែងនេះនេះបន្តបន្តត្រង់នេះអញ្ចឹងមកបន្តត្រង់ហ្នឹងគេត្រូវធ្វើម៉េចអូនត្រូវយកចំណុចនេះហើយនឹងចំណុចនេះចែកជា2នេះចំណុចផ្លូវនេះផ្លូវនេះកន្លែងនេះចែកជា2ឃើញចំណុចកណ្ដាលអញ្ចឹងពេលដែលឃើញចំណុចកណ្ដាលហើយអូនគូត្រង់ផ្លឹកមកដល់ក្រៅមកបើតនឹងមួយមកតមកទៀតអូនចាប់ផ្ដើមរកទំហំចុងជើងចាទំហំចុងជើងអញ្ចឹងឧទាហរណ៍ថាទំហំចុងទំហំជង្គង់អញ្ចឹងឧទាហរណ៍ថាទំហំជង្គង់គេ32ចោះចែកជា2 16អញ្ចឹងអូនវាស់ចកេះជង្គង់របស់យើងឧទាហរណ៍វាស់ឃើញ32ចែកជា2 16អញ្ចឹងអូនត្រូវវាស់16ចែកជា2វាស្មើនឹង8ចុះអូនចេញពីនេះមក8ចេញពីនេះមក8ណាចាឧទាហរណ៍ថាជង្គង់យើង32ចែកជា2 16អញ្ចឹង16បានន័យគឺចង់និយាយថាពីត្រឹមនេះមកដល់ត្រឹមនេះ32ជង្គង់ហ្នឹងបានន័យថាវាស់ជង្គង់មុខជង្គង់ពីមុខវត្តមកជង្គង់ក្រោយចេះណាជុំវិញអញ្ចឹង32ប៉ុន្តែដល់ពេលយើងកាត់នេះតែទាំងយើងគិតខាងលើមួយអញ្ចឹងបានន័យថា32ចែក2 16អញ្ចឹងអូនវាស់ពីនេះមក16ប៉ុន្តែ16យើងចង់បានឲ្យស្មើគ្នាអូនយកចំណុចនេះមកដល់16ខាងនេះវា8ខាងនេះ8 8 2ដង16ហើយចាបន្ទាប់មកចុងជើងចាឧទាហរណ៍ទៅចុងជើងម្ដងចុងជើងឧទាហរណ៍ថាចុងជើង20ចុងជើង26ចា26អូនចែកជា2 13អញ្ចឹង13អូន13ចែកជា2ទៀតទៅវាបាន6កន្លះអញ្ចឹងវាពីនេះមក6កន្លះ6កន្លះឬក៏ចុងជើងគេ20 28 28ចែកជា2វា14ណា14ចែកជា2មកខាងនេះ7ខាងនេះ7ណាចាខាងមកសិនចាគិតមើលសិនណាចុងជើងយើងឧទាហរណ៍28 23មកក្រោយអញ្ចឹងប៉ុណ្នេះមក14 14ខាងនេះ7ខាងនេះ7ត្រូវណាដូចជាកងដែរចាបានន័យថាយើងចែកជា4ចាចែកជា4មកវាឃើញពួកយើងចង់បានចំណិតចំណិតប៉ុណ្នេះណាចាតមកទៀតយើងគូកន្លែងនេះមកជាប់កន្លែងនេះកន្លែងនេះមកគូជាប់កន្លែងនេះតមកកន្លែងនេះយើងគូរៀងអែនមកជាប់ចាសិនចាំយើងដាក់ឈៀកមកចាចាំដល់យើងឈៀកមកឲ្យមូលកន្លែងនេះកុំឲ្យប៉ោងតាគៀកណាចាគូឲ្យអែនមកជាប់ចេញរៀងអែនយើងផ្លូវយើងមកចាំយើងដាក់ឈៀកឲ្យមូលមកបន្តមកទៀតអូនមើលកន្លែងនេះកន្លែងនេះគឺយើងយកកន្លែងនេះយើងមានចុចរួចហើយយើងគ្រាន់តែយកកែមគល់ផ្លូវយើងហ្នឹងមកគូស៊ីមកជាប់នឹងកន្លែងហ្នឹងឲ្យអែនចឹងមកណាឲ្យឃើញរៀងតម្រងយើងចេញរៀងដូចជើងខោជើងជើងមនុស្សយើងហ្នឹងចាបន្ទាប់មកអូនបានតម្រងពណ៌ខៀវនេះគឺផ្ទាំងមុខឥឡូវយើងរួចផ្ទាំងមុខមកផ្ទាំងក្រោយផ្ទាំងក្រោយស្រួលទេអូនចេញពីនេះមក4លេខអូនចេញពីនេះមក6លេខកន្លះចាបន្ទាប់មកបើអូនចង់បានរៀងរៀងរៀង square ឡើងកុំឲ្យវាឡុងពេកអានេះគេដាក់រៀងឡុងតិចបើចង់ឲ្យបានកុំឲ្យឡុងពេកអូនចេញមកតែ5លេខបានហើយចេញពីនេះមក5លេខអញ្ចឹងអូនឯងគូ5លេខហ្មងទៅចេញមក4លេខទៅសៀមមកខាងក្រោម3លេខកន្លះទៅបានហើយគូសៀមចុះខាងក្រោមណាចាតមកទៀតអូនចាប់ផ្ដើមគូរៀងគូក្រោយអញ្ចឹងដើម្បីគូរូបក្រោយគូរៀងគូក្រោយអូនត្រូវចុចអូនចុះមកចំនួន1លេខនេះចុះពីគូនេះមក1លេខគូត្រង់មួយតមកអូនចាញ់ពីចំណុចគូខាងមុខមកខាងនេះ2លេខកន្លះអូនគូកាត់តឹងមួយហើយអូនចាប់ផ្ដើមមើលកន្លែងនេះកន្លែងនេះគឺយើងចាញ់ពីចំណុចនេះមកចំនួនចំនួន1លេខណាអូនអញ្ចឹងយើងគូត្រង់ឡើងទៅលើសិននេះគឺគូប្រឆិតឡើងទៅលើចាសិនគូប្រឆិតឡើងទៅលើហើយអូនវាស់ពីចំណុចនេះសញ្ញាព្រួញចែកបាញ់ពណ៌ក្រហមនេះនេះពីបន្ទាត់អាយើងចូលមក2លេខនេះអាយើងចូលមក2លេខនេះអូនចេញពីចំណុចហ្នឹងមក4លេខ